ចាមួយមួយ iPhone 8នេះតូចច្រឡឹងលឹងហ្មងមួយស្អាតណាមួយនិយាយទៅអីវ៉ាន់នេះអីវ៉ាន់ grade A ណាមួយប្រភេទ iPhone 8 grade A មួយតម្លៃសមរម្យមែនតើហើយអីវ៉ាន់នេះស្អាតណាស់មួយជាប្រភេទអីវ៉ាន់ខ្នងកញ្ចក់ណាចា iPhone 8នេះគឺខ្នងកញ្ចក់និយាយទៅរៀងរបស់គេតូចច្រឡឹងលឹងងាយស្រួលនៅក្នុងការកាន់ណាចឹងបើសម្រាប់ក្មេងៗដែលគាត់ទៅសាលាម៉ាក់ប៉ាអាចទិញទូរស័ព្ទម៉ូតនេះជូនគាត់ក៏បានដែរដោយសារតែអីវ៉ាន់នេះតម្លៃធូរថ្លៃទេហើយប្រើប្រាស់បានមួយសេតណាហើយអីវ៉ាន់នេះស្អាតណាបងជាមួយខ្ញុំដាក់ជាមួយនឹងកាមេរ៉ាជូនណាបើអេក្រង់គេវិញមើលមកត្រជាក់ភ្នែកចឹងណាបងនេះអេក្រង់គេត្រជាក់ភ្នែកចឹងហ្មងហើយបើកាមេរ៉ាវិញមិននិយាយនិយាយមែនប្រភេទ iPhone 8អីកាមេរ៉ារបស់គេអូយស៊ីដៃពួកអា iPhone ធំធំទៀតណាមួយនេះច្បាស់តេងហ្មង iPhone 8នេះណាចាបើនិយាយពីកាមេរ៉ាខ្ញុំសរសើរហ្មងកាមេរ៉ា iPhone 7ហើយនិង8អីគឺកាមេរ៉ានៅច្បាស់មែនតើណាទោះបីជាស៊េរីរៀងយូរដែរប៉ុន្តែវ៉ាន់នៅស្អាតនៅប្រើបានមួយអែមចឹងសម្រាប់បងបងចង់ទិញទូរស័ព្ទប្រើដែលមានតម្លៃសមរម្យស្អាតឬក៏ទិញឲ្យកូនសម្រាប់ការរៀនសូត្រងាយស្រួលតាក់ទងអីអាចមើលជាមួយ iPhone 8នេះបានណាចាខ្ញុំដាក់តម្លៃជូនណាបងប្អូនទាំងអស់គ្នាចាខ្ញុំដាក់តម្លៃនៅក្នុង caption ជូនណាអរគុណ។